cây. Địch mình ta đứng trên sân tư cầm. Baka Sugar Free មានជាស្ករ 100% ដែលអ្នកជំនាញជំនុំអែមក៏អាចផលិតកម្លាំងបានអូយមើលចាស់ម្ចាស់ក្សត្រីមកពីណាអីក៏ស្អាតម្ល៉េះសូមផ្ដល់កិត្តិយសរួមជាមួយខ្ញុំបាត់ទេម្ចាស់ក្សត្រីចាំមានសក្តិសក្តិម្ចាស់ក្សត្រីប្រើគ្រីមឌីអខ្ញុំនឹងធ្វើអ្នកទាំងអស់គ្នាដឹងថាអាវ៉ាន់ដោះនេះមិនមែនអត់បានកាននោះទេបានតាអ្នកថ្ងៃស្អែកនេះខ្ញុំហៅមេធាវីមកចុះបណ្ឌីកូនមិនអីទេម៉ាក់បានប្រមាណកូនយកប៉ុណ្ណឹងម៉ាក់តាម្នាក់កូនចិញ្ចឹមបានហើយបានស្អែកនេះអាយនឹងសោកខ្មៅជាមិនខានទេម៉ាក់ម៉ាក់សម្រួលអារម្មណ៍សិនទេម៉ាក់ម៉ាក់ជួយឡើងទៅទេពេលណាដែលលោកអូខេហើយលោកអាចមកជួបខ្ញុំម្ដងទៀតបានដែរដើម្បីឲ្យខ្ញុំស្រួលណាត់គ្រូពេទ្យមកពីសិង្ហបុរីសូមទោសដែលខ្ញុំបានឲ្យលោកស្រីទន្ទឹងរង់ចាំយូរអស់មិនអីទេយើងចាប់ផ្ដើមការងាររបស់យើងតែម្ដងទៅសម្រាប់ចិត្តហើយថា
យើងបើកលិខិតបណ្ដឹងបានមែនហើយទុកនៅទីកន្លែងធ្វើមិនទៀតដែរមែនហើយលោកម្ចាស់បានស្លាប់ទៅហើយដូច្នេះត្រូវយកបណ្ដាំរបស់គាត់មកចាត់ចែងទ្រព្យសម្បត្តិហើយនេះគឺជាលិខិតបណ្ដាំគឺជាអ្វីដែលលោកម្ចាស់បាននិយាយគឺលិខិតសរសេរដៃរបស់គាត់ហើយបោះត្រាតែប៉ុណ្ណឹងខ្ញុំជាមេធាវីដែលជាអ្នកបោះត្រាដូច្នេះខ្ញុំសូមអានជូនដូចតទៅហើយនៅពេលអានចប់ខ្ញុំនឹងចម្លងជូនម្នាក់មួយម្នាក់មួយលិខិតបណ្ដាំខ្ញុំបណ្ឌិតជាមីគ្រួសារនៃផ្ទះសូមជម្រាបប្រាប់ថាខ្ញុំនឹងចាត់ចែងទ្រព្យសម្បត្តិដូចតទៅនេះទ្រព្យសម្បត្តិដែលខ្ញុំមាន1ក្រុមហ៊ុនផលិតសម្លៀកបំពាក់2វីឡា2កន្លែង3ក្រុមហ៊ុនទាំង2ខ្ញុំសូមចាត់ចែងដូចតទៅកឲ្យទៅវណ្ដនវីឡា1សិប្បកម្មតកក1និងសន្តាគារនៅភ្នំពេញ1ខឲ្យទៅវណ្ឌីសន្តាគារនៅសៀមរាប3ក្រុមហ៊ុនផ្ទះល្វែងវីឡា1និងក្រុមហ៊ុនសម្លៀកបំពាក់1ហើយវណ្ឌីមានកតបកិច្ចមើលម្ដាយហើយនឹងវណ្ដនផងដែរបានហើយលោកកៃដេកមិនព្រោះឯងមិនបាច់មកធ្វើចិត្តល្អទេអានីតើមនុស្សពិតជាមានទុកដោយសមានទៅតាមប្រាណមែនទេ